ាយឧត្តមអភិសន្តិបណ្ឌិតអញ្ជើញជាអធិបតីភាពក្នុងពិធីចុះហត្ថលេខាលើអនុស្សរណៈយោគយល់រវាងសាលាជាតិរដ្ឋបាលមូលដ្ឋាននិងសាកលវិទ្យាល័យរដ្ឋចំនួន4នាព្រឹកថ្ងៃទី4ខែមិថុនាឆ្នាំ2024នេះអាយឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីភាពដល់ខ្ពង់ខ្ពស់នៅក្នុងពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នារវាងសាលាជាតិរដ្ឋបាលមូលដ្ឋាននិងសាកលវិទ្យាល័យជាតិបាត់ដំបងសាកលវិទ្យាល័យជាតិជាសៀមកំចៃមារសាកលវិទ្យាល័យជាតិមានជ័យនិងសាកលវិទ្យាល័យក្រចេះនៅសាលប្រជុំសម្ដេចក្រឡាហោមសខេងទីស្តីការក្រសួងមហាផ្ទៃពិធីនេះមានការអញ្ជើញចូលរួមពីអាយឧត្តមសន្តិបណ្ឌិតរដ្ឋលេខាធិការប្រចាំការអាយឧត្តមរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គលេខាធិការអាយឧត្តមនាយកសាលាជាតិរដ្ឋបាលមូលដ្ឋានប្រធានអង្គភាពចំណុះក្រសួងមហាផ្ទៃអាយឧត្តមសកលវិទ្យាធិការនៃសកលវិទ្យាល័យរដ្ឋទាំង4អាយឧត្តមលោកជំទាវលោកនិងលោកស្រីមន្ត្រីជំនាញពាក់ព័ន្ធចំណុះក្រសួងមហាផ្ទៃសរុបប្រមាណ100រូបយោងតាមរបាយការណ៍អាយឧត្តមសោមនីរក្សានាយកសាលាជាតិរដ្ឋបាលមូលដ្ឋានអនុស្សរណៈនៃការយោគយល់គ្នារវាងសាលាជាតិរដ្ឋបាលមូលដ្ឋានជាមួយសាកលវិទ្យាល័យទាំង4មានគោលបំណងសំខាន់ក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការនិងការគាំទ្រគ្នាទៅវិញទៅមករវាងគូភាគីពាក់ព័ន្ធនឹងការសិក្សាអប់រំការបណ្តុះបណ្តាលនិងការស្រាវជ្រាវព្រមទាំងការអនុវត្តគម្រោងកម្មវិធីផ្សេងៗអាយឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនាយកសាលាជាតិរដ្ឋបាលមូលដ្ឋាននិងសាកលវិទ្យាធិការនៃសាកលវិទ្យាល័យទាំង4ព្រមទាំងសហការីទាំងអស់ដែលបានខិតខំរួមគ្នាសហការប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការរៀបចំឲ្យមានពិធីចុះហត្ថលេខាជាផ្លូវការនៅអនុស្សរណៈនៃការយោគយល់គ្នានិងអនុស្សរណៈនៃការព្រមព្រៀងគ្នានៅពេលនេះអាយឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានវាតម្លៃខ្ពស់ចំពោះគោលបំណងនៃអនុស្សរណៈនេះពិសេសការជួយសហការគ្នារៀបចំការអភិវឌ្ឍធនធានមនុស្សការរៀបចំចែករំលែកបទពិសោធន៍លើការដឹកនាំកម្មវិធីអប់រំការប្រើប្រាស់ធនធានសិក្សាព្រមទាំងយន្តការនានាសម្ដៅជំរុញឲ្យការងារមានប្រសិទ្ធភាពកាន់តែខ្លាំងក្លាក្នុងគោលដៅគាំទ្រតាមផែនការនៃការអភិវឌ្ឍមូលធនមនុស្សប្រកបដោយគុណវុឌ្ឍខ្ពស់ទាំងក្នុងវិស័យសាធារណៈនិងវិស័យឯកជនសម្រាប់នីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយចក្ខុវិស័យជឿនលឿនរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដោយបណ្ដាប្រទេសដទៃទៀតដែរអាយឧត្តមអភិសន្តិបណ្ឌិតបានមានប្រសាសន៍ថាការវិនិយោគលើការអភិវឌ្ឍធនធានមនុស្សគឺជាបុរេលក្ខណ្ឌដ៏ចាំបាច់និងមិនអាចខ្វះបានដើម្បីឲ្យប្រទេសជាតិមានមូលធនមនុស្សគ្រប់គ្រាន់ប្រកបដោយសមត្ថភាពសម្ដៅធានាបាននូវប្រសិទ្ធភាពនិងសក្ដិភាពនៃការបម្រើសេវាសាធារណៈក៏ដូចជាការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យមានការរីកចម្រើនជឿនលឿនប្រកបដោយប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពបរិយាប័ន្ននិងចីរភាពដោយបណ្ដាប្រទេសអភិវឌ្ឍនានាដូចជប៉ុនសិង្ហបុរីនិងសាធារណរដ្ឋកូរ៉េជាដើមក្នុងឱកាសនេះដែរដើម្បីជួយសាលាជាតិរដ្ឋបាលមូលដ្ឋាននិងសាកលវិទ្យាល័យដៃគូទាំង4មានមូលដ្ឋានកាន់តែច្បាស់ក្នុងការពង្រឹងនិងលើកកម្ពស់ប្រសិទ្ធភាពនៃកិច្ចសហប្រតិបត្តិការនៃភាពជាដៃគូអាយឧត្តមអភិសន្តិបណ្ឌិតបានណែនាំឲ្យខិតខំរួមគ្នាពង្រឹងនិងអភិវឌ្ឍការងារស្រាវជ្រាវតាមគ្រប់រូបភាពពិសេសពាក់ព័ន្ធសមត្ថភាពអភិបាលកិច្ចការអភិវឌ្ឍមូលដ្ឋានការលើកកម្ពស់ស្វ័យភាពមូលដ្ឋាននិងការគ្រប់គ្រងរដ្ឋបាលថ្នាក់ក្រោមជាតិរួមទាំងការតាមដានវិធានការនិងការលើកជាអនុសាសន៍ពាក់ព័ន្ធការអនុវត្តច្បាប់លិខិតបទដ្ឋាននិងគោលនយោបាយពាក់ព័ន្ធដើម្បីបម្រើឲ្យការលើកកម្ពស់ប្រសិទ្ធភាពនៃការអនុវត្តកំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education